ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីជាថាចាដែលមានចំណងជើងថាអត់តោះស្អាតស្អាតដល់ហើយអាយ៉ាស្ងាត់ស្ងាត់លោកជំទាវសូនសៀវមីដាក់ប៉ុន្មានប៉ុស្សពេលកំពុងពពោះមើលទៅផ្លែតែកភ្នែកណាស់ដល់ថ្នាក់ហ្វេនហ្វេនឡើងភ្នាក់រួចចូលខមមិនព្រាបថា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាលោកជំទាវសុនសៀវមីគឺជាកីឡាការិនីជម្រើសជាតិរបស់កម្ពុជាផ្នែកកីឡាតៃក្វាន់ដូសៀវមីត្រូវបានគេប្រសិទ្ធនាមជាវីរៈកីឡាការិនីបន្ទាប់ពីលោកជំទាវការប្រែប្រវត្តិសាស្ត្រកីឡារបស់កម្ពុជាដោយដណ្ដើមបានមេដាយមាសនៅក្នុងព្រឹត្តិការណ៍ កីឡាអាស៊ីលើកទី12នៅទីក្រុងអ៊ិនឆុនប្រទេសកូរ៉េខាងត្បូងកាលពីឆ្នាំ2014នឹងជាម្ចាស់មេដាយមាសកីឡាស៊ីហ្គេម3សម័យកាលផងដែរចាំមកដល់ថ្ងៃទី22ខែកុម្ភៈឆ្នាំ2021លោកជំទាវសុនសៀវមីនិងគូដណ្ដឹងឈ្មោះកែវដេវីត សម្រាប់ចាត់សែនព្រេនតែមិនបានធ្វើធំដុំទេគ្រាន់តែអញ្ជើញភ្ញៀវកិត្តិយសទាំងសងខាងមកចូលរួមជួយដឹងលើតែប៉ុណ្ណោះជាពិសេសមើលទៅអ្នកទាំងពីរពិតជាសប្បាយរីករាយខ្លាំងតែម្ដងក្នុងថ្ងៃដ៏ពិសេសរបស់ខ្លួនចំណែកនៅមុននេះបន្តិចនាថ្ងៃទី9ខែកញ្ញាឆ្នាំ2021 គេឃើញសៀវមីបានថតរូបកំពុងពពោះប៉ុន្មានពោះមើលទៅស្អាតប្លែកតែកភ្នែកខ្លាំងណាស់ជាមួយស្វាមីសំបីតែហ្វេនហ្វេនក៏លន់មាត់បែបនេះដែរថាស្រស់ស្អាតណាស់បងស្រីដឹងការបានបែបនេះទេគាត់ថតរូបស្អាតស្អាតណាស់ចែ ញ៉ាជូនអ្នកពោះធំជាពិសេស9ខែ10ថ្ងៃអត់រូបមួយពោះដូចមិនសមចង់ថតដូចអាយដល់ដែរព្រមទាំងនៅមានខមមិនជាច្រើនទៀតដែលមិនអាចជម្រាបរាប់អស់ចាហើយអត្តបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចចុចចុច Subscribe និងរូបគុណដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា